và luôn tập trung vào mặt phạt này. Thank you.
ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថាសូមស្វាគមន៍ដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាដែលចូលរួមក្នុងកម្មវិធីនេះ Oh, no.